ធម្មបតដ្ឋកថាសហសវៈរឿងសង្កិច្ចសាមណេរសិក្ដីខាងដើមព្រះបរមសាស្តាកាលប្រថាប់នៅក្នុងវត្តចេតពនទ្រង់ប្ររំសង្កិច្ចសាមណេរត្រាស់ព្រះធម្មទេសនានេះថាយោចវស្សសតੰជីវេជាដើមកលបន30រូបចេញបួសបានលើមកថាកុលបុត្រប្រមាណ30រូបក្នុងក្រុងសាវត្ថីស្ដាប់ធម្មកថាហើយបួសថ្វាយជីវិនក្នុងព្រះពុទ្ធសាសនារបស់ព្រះបរមសាស្តាភិក្ខុទាំងនោះឧបសម្បទាបាន5វស្សាចូលទៅកលព្រះដមិវភីស្ដាប់ធុរៈ2ប្រការគឺកន្ថធុរៈវិបស្សនាធុរៈមិនធ្វើសេចក្តីព្យាយាមក្នុងកន្ថធុរៈព្រោះជាអ្នកបួសក្នុងវេលាខ្លួនជាមនុស្សចាស់តែមានបំណងនឹងបំពេញវិបស្សនាធុរៈទើបទូលឲ្យព្រះសាស្តាត្រាស់ប្រាប់កម្មដ្ឋានរហូតដល់ព្រះរហិតហើយទូលាព្រះភគវាថាខ្ញុំព្រះអង្គនឹងទៅកាន់ព្រៃមួយកន្លែងព្រះអង្គព្រះសាស្តាត្រាស់សួរថាពួកអ្នកនឹងទៅកាន់ទីណាកាលភិក្ខុទាំងនោះក្រាបទូលថាទីឈ្មោះឯណោះទ្រង់ជ្រាបថាភ័យនឹងកើតឡើងក្នុងទីនោះដល់ភិក្ខុទាំងនោះព្រោះអាស្រ័យមនុស្សស៊ីដែលម្នាក់តែថាកាលសង្កិច្ចសាមណេរទៅហើយភ័យនោះនឹងស្ងប់រងាប់បានកាលបើដូច្នោះកិច្ចនៃបព្វជិតរបស់ភិក្ខុទាំងនោះនឹងដល់ភាពបរិបូរណ៍ប្រវត្តិរបស់សង្កិច្ចសាមណេរសាមណេររបស់ព្រះសារីបុត្រឈ្មោះសង្កិច្ចសាមណេរមានអាយុ7ឆ្នាំដោយកំណើតបានលើថាមាតារបស់សង្កិច្ចសាមណេរនោះជាធីតារបស់ត្រកូលស្ដុកស្ដំក្នុងក្រុងសាវត្ថីកាលសាមណេរនោះនៅក្នុងផ្ទៃមាតានោះបានធ្វើមរណកាលក្នុងខណៈនោះឯងដោយព្យាធិម្យ៉ាងកាលមេតានោះត្រូវកេដនសាច់ចំណែកដ៏សេះបានឆេះវាតែសាច់គោគឺសាច់នៅត្រង់ផ្ទៃពោះនឹងអត់ឆេះទេលំដាប់នោះអ្នកដុតសពទាំងឡាយយងសាច់គោរបស់នាងចោះចាក់ជើងថ្កចាក់ដោយដែកស្រួចក្នុងទី2-3កន្លែងចុងដែកស្រួចក៏ប៉ះកន្ទុយភ្នែករបស់ទីរក់នោះពួកអ្នកដុតសាមចាក់សាច់គោយ៉ាងនោះហើយលើកបោះទៅក្នុងគំនោរងើកភ្លើងបិទបាំងដោយរងើកភ្លើងនោះឯងហើយជះចេញទៅកាលសាច់គោឆេះអស់ហើយចំណែកទីរក់បានជាអ្នកប្រកាសស្មើដោយរូបមាសលើគំនោរងើកភ្លើងដូចជាដេកនៅក្នុងស្រទាប់កាយឈូងមែនពេញសត្វអ្នកមានភពជាទីបំផុតកាលមិនតាន់សម្រេចព្រះអរហន្តសំបីគ្របសង្កត់ដោយភ្នំសិនៃរូបហើយអស់ជីវិតរមែងមិនមានក្នុងថ្ងៃព្រឹកឡើងពួកអ្នកដុតសាកសពមកដោយគិតថានឹងពន្លត់ជើងថ្កឃើញទីរក់ដេកនៅដូច្នោះកើតអស្ចារ្យនិងចម្លែកចិត្តគិតថាឈ្មោះថាដោយម្ដេចណោះកាលសរីរៈទាំងអស់ត្រូវដុតនៅលើអស់ប៉ុណ្ណេះទីរក់មិនបានឆេះនឹងមានហេតុអ្វីណោះតើបីក្មេងនោះនាំយកទៅក្នុងខាងក្នុងស្រុកហើយសួរពួកអ្នកទីនិមិត្ត
ពួកអ្នកទីនិមិត្តទីថាបើទីរក់នេះនឹងនៅគ្រប់គ្រងផ្ទះពួកញាតិរហូត7ជួរត្រកូលនឹងមិនលំបាករហូតបើនឹងបួសនឹងជាអ្នកដែលមានសមណៈ500រូបជាបរិវារពួកញាតិសន្មតនាមទីរក់នោះថាសង្កិច្ចៈព្រោះកន្ទុយភ្នែករបស់គេត្រូវដោយដាច់សូលសម័យក្រោយមកក្មេងនោះប្រកាសថាសង្កិច្ចៈគ្រានោះពួកញាតិចិញ្ចឹមគេតុងដោយប្រឹក្សាគ្នាថាក្នុងវេលាដែលគេធំពេញវ័យហើយពួកយើងនឹងឲ្យគេបួសក្នុងសំណាក់ព្រះសារីបុត្រដែលជាលោកម្ចាស់របស់ពួកយើងក្នុងវេលាដែលខ្លួនមានអាយុ7ឆ្នាំសង្កិច្ចៈនោះបានលើពាក្យក្មេងៗនិយាយថាក្នុងការដែលអ្នកនៅក្នុងផ្ទៃមេត្តារបស់អ្នកបានធ្វើមរណកាលសរីរៈរបស់មេត្តាអ្នកនោះសំបីត្រូវភ្លើងឆេះតែអ្នកមិនឆេះទៅប្រាប់ដល់ពួកញាតិថាគេថាខ្ញុំផុតភ័យបែបនោះប្រយោជន៍អ្វីដោយផ្ទះសម្រាប់ខ្ញុំខ្ញុំនឹងបួសនឹងសង្កិច្ចៈនឹងពេលដែលមានអាយុ7ឆ្នាំក៏លេងជាមួយក្មេងដតៃហើយរឿងនឹងល្បីវាចម្លែកវាផ្លាច់ណាស់ណាម្ដាយគេដុតនឹងឆេះអស់ចំណែកឯទេរក់នៅក្នុងផ្ទៃនឹងអត់ឆេះនឹងល្បីតែមែនតែនៅរឿងនឹងអញ្ចឹងមានអាយុ7ឆ្នាំនឹងចេះតែឮក្មេងៗនិយាយតតអញ្ចឹងក៏មានសេចក្តីសង្វេគចឹងទៅក៏សំពួកញាតបួសញាតទាំងនោះទទួលថាល្អណាស់កូនហើយនាំទៅកាន់សំណាក់ព្រះសារីបុត្របានថ្វាយដោយពាក្យថាលោកម្ចាស់សូមលោកម្ចាស់ឲ្យក្មេងនេះបួសផងព្រះថេរៈឲ្យតច្ចៈបញ្ចកកម្មដ្ឋានហើយក៏ឲ្យបួសសាមណេរនោះសម្រេចព្រះរហត្តព្រមទាំងបដិសម្ភិទាក្នុងវេលាក៏សឹករួចស្រេចឈ្មោះថាសង្កិច្ចៈសាមណេរមានត្រឹមប៉ុណ្ណេះគឺគ្រាន់តែបួសឲ្យនៅតច្ចៈបញ្ចកកម្មដ្ឋានកោសៈដើម្បីបួសនឹងគឺថាកោសៈអស់សម្រាប់ព្រះរហិតព្រមដោយបដិសម្ភិទាទេណានឹងគឺជាព្រះរហន្តដែលសម្បូរដោយបុណ្យបារមីណាទៅបានសម្រាប់ចលភញាបដិសម្ភិទាព្រះសាស្តាត្រាស់ឲ្យពួកភិក្ខុទៅលាព្រះសារីបុណ្យនឹងប្រវត្តិរបស់សង្កិច្ចៈសាមណេរសម្រាប់ព្រះរហត្តព្រមដោយបដិសម្ភិទាក្នុងព្រះជន្ម7ឆ្នាំហើយការដែលភិក្ខុចាស់មានវ័យចម្រើន30រូបបានទូសោមបកម្មថាអំពីព្រះរិមពភាដើម្បីទៅកាន់ព្រៃមួយកន្លែងទៅតាមអធិស្ឫយហើយក៏ព្យាយាមអប់រំសមថាវិបស្សនាញ៉ាងអាសវៈឲ្យរីងស្ងួតទៅរហូតបានសម្រេចព្រះរហត្តនឹងក៏ព្រះអង្គទ្រង់មានព្រះញាណជ្រាបសពក្រុមថានឹងមានអន្តរាយដូច្នេះមានតែសង្កិច្ចៈសាមណេរទេទើបអាចជួយរងាប់នៅអន្តរាយនឹងបានអញ្ចឹងបានព្រះរាមពភាព្រះអង្គទ្រង់ត្រាស់ឲ្យភិក្ខុទាំង30រូបនឹងទៅនមស្ការលាព្រះសារីបុត្រព្រះសាស្តាទ្រង់ជ្រាបថាកាលសាមណេរនេះទៅហើយភ័យនោះនឹងរងំកាលបើដូច្នេះកិច្ចនៃបព្វជិតរបស់ភិក្ខុទាំងនោះនឹងដល់ភាពបរិបូរណ៍ដូច្នេះហើយទើបត្រាស់ថាមនាលភិក្ខុទាំងឡាយពួកអ្នកចូលលាសារីបុត្រដែលជាបងប្រុសរបស់ពួកអ្នកហើយសឹមទៅ
ពួកភិក្ខុទាំងនោះទទួលព្រះពុទ្ធតម្រាស់ថាព្រះករុណាព្រះអង្គហើយទៅកាន់សំណាក់របស់ព្រះថេរៈកាលព្រះថេរៈសួរថាមានកិច្ចអ្វីអាវុសោទាំងឡាយទៅពោលថាពួកខ្ញុំរៀនកម្មដ្ឋានក្នុងសំណាក់ព្រះសាស្តាហើយមានបំណងនឹងចូលទៅព្រៃទៅទូលាកាលពួកខ្ញុំទូលាហើយព្រះសាស្តាត្រាស់នឹងពួកខ្ញុំយ៉ាងនេះថាពួកអ្នកលីបងប្រុសរបស់អ្នកហើយសឹមទៅហេតុនេះទៅពួកខ្ញុំមកទីនេះព្រះថេរៈគិតថានឹងព្រះសារីបុត្រក៏មានសេចក្តីត្រេះរិះឡើងថាភិក្ខុទាំងនេះនឹងជាអ្នកដែលព្រះសាស្តាទ្រង់ឃើញហេតុយ៉ាងណាមួយហើយទៅទ្រង់បញ្ជូនមកទីនេះហេតុនេះដូចម្តេចណោះដឹងរឿងនោះហើយទៅពោលថាអ្នកមានអាយុសាមណេររបស់ពួកលោកមានដែរឬភិក្ខុទាំងនោះពោលថាមិនមានទេលោកម្ចាស់ព្រះសារីបុត្រក៏ពោលថាបើមិនមានពួកលោកចូលនាំសង្ឃិច្ចសាមណេរនេះទៅចុះពួកភិក្ខុទាំងនោះក៏ពោលថាកុំបាច់ឡើយលោកម្ចាស់ព្រោះអាស្រ័យសាមណេរគឺវាបលិពោតកង្វល់នឹងមានដល់ពួកខ្ញុំបករណាប្រយោជន៍អ្វីដោយសាមណេរសម្រាប់ពួកភិក្ខុនៅក្នុងព្រៃព្រះថេរៈក៏ពោលថាលោកអ្នកមានអាយុព្រោះអាស្រ័យសាមណេរនេះកង្វល់នឹងមិនមានដល់ពួកលោកតែព្រោះអាស្រ័យពួកលោកកង្វល់នឹងមានដល់សាមណេរនេះសូមបីព្រះសាស្តាទ្រង់បញ្ជូនពួកលោកមកសំណាក់ខ្ញុំទ្រង់រងចាំឲ្យសាមណេរទៅជាមួយពួកលោកតើទ្រង់បញ្ជូនពួកលោកមកពួកលោកចូលនាំសាមណេរនេះទៅចោលហ្នឹងហើយអញ្ចឹងគឺព្រះសារីបុត្រមានព្រះថេរដីកាប៉ុណ្ណឹងវិខ30រូបក៏ជ្រាបពីប្រគុណព្រះអង្គគុណព្រះសារីបុត្របញ្ញាណរបស់ព្រះរហន្តសព្វគ្រប់ថានឹងមានប្រយោជន៍កង្វល់មិនមានដល់អ្នកមានអាយុព្រោះអាស្រ័យសាមណេរនេះទេប៉ុន្តែសាមណេរនេះនឹងមានកង្វល់ព្រោះភិក្ខុទាំង30រូបនឹងវិញតើហ្នឹងព្រះសារីបុត្រពោលទៅកាន់ភិក្ខុទាំង30រូបភិក្ខុ30រូបទៅធ្វើសមណធម៌ភិក្ខុទាំងនោះទទួលថាប្របីហើយលោកអ្នកមានអាយុរួមជា31រូបទាំងសង្កច្ចសាមណេរលាព្រះថេរៈចេញចាកវិហារត្រាច់ចរឹងទៅរហូតដល់ស្រុកមួយដែលមានត្រកូល1000ក្នុងចម្ងាយផ្លូវ120យោជន៍ពួកមនុស្សឃើញភិក្ខុទាំងនោះមានចិត្តជ្រះថ្លានិមន្តឲ្យឆាន់ដោយគោរពហើយសួរថាលោកម្ចាស់ពួកលោកម្ចាស់នឹងនិមន្តទៅណាកាលភិក្ខុទាំងនោះប្រាប់ថាទៅកាន់ទីដែលសប្បាយអ្នកមានអាយុក៏ក្រាបចោះទៀបបាតតមូលហើយអង្វរថាលោកម្ចាស់បើពួកលោកម្ចាស់នៅចាំបសាក្នុងស្រុកនេះពួកខ្ញុំនឹងសមាទានសិលរក្សាឧបោសថព្រះថេរៈទាំងឡាយក៏ទទួលនិមន្តគ្រានោះពួកមនុស្សបានចាត់ចែងទីសម្រាប់សម្រាកពេលថ្ងៃនិងទីសម្រាប់សម្រាកពេលយប់ទីចង្ក្រមនិងបណ្ណសាលាមានសេចក្តីខ្មៀតខ្មៃបំរើពួកភិក្ខុទាំងនោះដោយសេចក្តីពេញចិត្តជ្រះថ្លាពួកភិក្ខុដាក់កតិកាគ្នានៅចាំវស្សានឹងភិក្ខុ30រូបនឹងបានដាក់កតិកាគ្នាក្នុងការដែលចាំវស្សាក្នុងថ្ងៃចូលចាំវស្សាព្រះថេរៈទាំងឡាយដាក់កតិកាគ្នាថាអ្នកមានអាយុពួកយើងរៀនកម្មដ្ឋានក្នុងសំណាក់ព្រះពុទ្ធជាម្ចាស់ដែលទ្រង់ធរមាននៅ
បើវាការដល់ព្រមដោយខបដិបានពួកយើងមិនអាចញាំងព្រះពុទ្ធជាម្ចាស់ទាំងឡាយឲ្យទ្រង់ប្រោះប្រានបានឡើយម្យ៉ាងទៀតទ្វាអបាយក៏បើកហើយសម្រាប់ពួកយើងជាប្រកណ្ឌព្រោះដូច្នោះវាតែវេលាភិក្ខាចារ្យក្នុងពេលព្រឹងនិងបម្រើព្រះថេរៈក្នុងពេលល្ងាចក្នុងការដ៏សែពួកយើងមិនត្រូវនៅកន្លែងមួយពីររូបទេបើសេចក្តីមិនសប្បាយនឹងមានដល់ភិក្ខុណាកាលភិក្ខុនោះគោះរកាំងពួកយើងនឹងទៅកាន់សំណាក់ភិក្ខុនោះធ្វើឋានំតាំងពីពេលនេះទៅពួកយើងនឹងមិនប្រមាណប្រកបព្យាយាមក្នុងកម្មដ្ឋានរឿយៗនឹងតុកតៈបរោះមកអាស្រ័យនៅជាមួយពួកភិក្ខុកាលពីខោទាំងនោះដាក់កតិកាវ័ននៅព្រមព្រៀងគ្នាយ៉ាងនេះហើយទុរុគាត់បរោះម្នាក់រស់នៅអាស្រ័យធីតាកាលទីនោះកើតទុរភិកក៏មានបំណងនឹងចិញ្ចឹមជីវិតអាស្រ័យធីតាដតីទៀតក៏ធ្វើដំណើរទៅចំណែកព្រះថេរៈទាំងឡាយក៏ត្រាច់ទៅបណ្ឌបានក្នុងស្រុងការត្រឡប់មកវិញបានទៅស្រង់ទឹកក្នុងស្ទឹងមួយហើយគង់ធ្វើផាន់នឹងឯងគង់ធ្វើផាត់តកិច្ចលើពំនុកខ្សាច់ក្នុងខណៈនោះបរោះនោះដល់ទីនោះហើយបានឈរនៅទីដ៏សំគួរមួយលំដាប់នោះព្រះថេរៈទាំងឡាយសួរបរោះនោះថាអ្នកនឹងទៅណាបរោះនោះប្រាប់សេចក្តីនោះហើយព្រះថេរៈទាំងឡាយមានសេចក្តីអាណិតចំពោះបរោះនោះទៅពោលថាឧបាសកអ្នកឃ្លានខ្លាំងណាស់ចូលទៅយកស្លឹកឈើមកណាលោកកាត់ករណាអញ្ចឹងអ្នកស្រីឃ្លានណាស់អញ្ចឹងចូលទៅយកស្លឹកឈើមកពួកអាត្មានឹងឲ្យពំនូតបាយមួយដុំមួយដុំដល់អ្នកកាលគេយកស្លឹកឈើមកហើយក៏លាយដោយសម្លទឹកនិងសម្លកោកតាមទំនងដែលនឹងឆាន់ដោយខ្លួនដោយខ្លួនហើយបានឲ្យដុំបាយមួយដុំមួយដុំបានឮថាការឲ្យដោយទំនងនៃការឆាន់ដោយខ្លួនឯងនោះឯងជីវិតនៃភិក្ខុអ្នកឲ្យផាត់ដល់បុគ្គលអ្នកមកក្នុងវេលាឆាន់មិនឲ្យផាត់ដល់ប្រសាកັບបីឲ្យតិចឬច្រើនដោយទំនងដែលឆាន់ដោយខ្លួនឯងនោះឯងនឹងឯងដោយទំនងដែលឆាន់ដោយខ្លួននោះឯងព្រោះហេតុនោះភិក្ខុទាំងនោះទៅឲ្យយ៉ាងនោះបរោះនោះធ្វើផាត់តកិច្ចហើយថ្វាយបង្គំព្រះថេរៈទាំងឡាយហើយសួរថាលោកម្ចាស់លោកម្ចាស់ទាំងឡាយមានអ្នកណានិមន្តទុកឬភិក្ខុទាំងឡាយក៏ពោលថាមិនមានការនិមន្តទេអបាសកពួកមនុស្សថ្វាយអាហារបែបនេះរាល់រាល់ថ្ងៃតុកតៈបរោះគិតថាយើងសូមបីប្រឹងប្រែងសង្វាតធ្វើការងាររហូតអស់កាលជានិច្ចក៏មិនអាចបានអាហារបែបនេះប្រយោជន៍អ្វីដោយការទៅទីដតីសម្រាប់យើងយើងនឹងរស់នៅក្នុងសំណាក់របស់ពួកភិក្ខុនេះឯងលំដាប់នោះទៅពលនឹងភិក្ខុទាំងនោះថាខ្ញុំប្រាថ្នានឹងធ្វើវត្តបដិបត្តិក្នុងសំណាក់របស់លោកម្ចាស់ទាំងឡាយពួកភិក្ខុក៏ពោលថាល្អហើយឧបាសកតុកតៈបរោះចេញនឹងឯងគេចេញទៅសួរសកតុកធីតាបរោះនោះបានទៅកាន់ទីលំនៅរបស់ភិក្ខុទាំងនោះជាមួយនឹងភិក្ខុទាំងនោះធ្វើវត្តបដិបត្តិយ៉ាងល្អធ្វើឲ្យភិក្ខុពេញចិត្តយ៉ាងពន់ពេញកន្លងទៅ2ខែប្រាថ្នានឹងទៅជួបធីតាក៏គិតថាបើយើងនឹងប្រាប់លោកម្ចាស់ទាំងឡាយ
លោកម្ចាស់ទាំងឡាយនឹងអីប្រាប់នឹងប្រាប់លាណាហើយយើងនឹងលាលោកម្ចាស់ទាំងឡាយលោកម្ចាស់ទាំងឡាយនឹងមិនបណ្ដោយយើងយើងនឹងមិនចាំបាច់ប្រាំទៅតែម្ដងដូច្នេះហើយក៏មិនប្រាប់ដល់ភិក្ខុទាំងឡាយនោះបានជះចេញទៅបានលើថាខដែលគេមិនប្រាប់ពួកភិក្ខុជះចេញទៅប៉ុណ្ណោះបានជាសក្តីភ្លៀងភ្លាត់យ៉ាងធ្ងន់ក៏ក្នុងផ្លូវទៅរបស់បរោះនោះមានដងព្រៃមួយក្នុងថ្ងៃទី7ជាថ្ងៃរបស់ពួកចៅ500នាក់ដែលនៅក្នុងព្រៃនោះធ្វើការបន់ស្រន់ទេវតាថាអ្នកណាចូលមកកាន់ដងព្រៃនេះពួកយើងនឹងសម្លាប់អ្នកនោះហើយធ្វើបលីកម្មដល់លោកដោយសាច់និងឈាមរបស់អ្នកនោះតុកតាបរោះត្រូវចៅចាប់ត្រង់កណ្ដាលព្រៃព្រោះដូច្នោះក្នុងថ្ងៃទី7មេចៅឡើងដើមឈើចាំមើលពួកមនុស្សឃើញបរោះនោះដើរមកបានឲ្យសញ្ញាដល់ពួកចៅមេចៅនោះដឹងភាពដែរបរោះនោះចូលកាន់កណ្ដាលព្រៃទៅពាត់ចាប់គេចងចំណងយ៉ាងមមរួចបង្កាត់ភ្លើងដោយពំនូតភ្លើងប្រមូលអស់មកដុតជាកំនោភ្លើងធំនឹងឯងហើយក៏សម្រួចឈើអណ្ដោតទុកបរោះនោះឃើញកិរិយារបស់ចៅទាំងនោះទៅសួរថានីក្នុងទីនេះខ្ញុំមិនឃើញជ្រូកនិងមរឹកជាដើមឡើយហេតុអ្វីពួកលោកធ្វើអណ្ដោតនេះពួកចៅប្រាប់ថាពួកយើងនឹងសម្លាប់អ្នកធ្វើបលីកម្មដល់ទេវតាដោយសាច់និងឈាមរបស់អ្នកបរោះនោះត្រូវមរណភ័យគំរាមមិនគិតដល់ឧបការៈនៃភិក្ខុទាំងឡាយនោះការនឹងរសារជីវិតរបស់ខ្លួនតែម្យ៉ាងទៅពោលយ៉ាងនេះថានីខ្ញុំជាមនុស្សស៊ីដែលស៊ីផាត់ដែលសល់ឈ្មោះថាជាមនុស្សស៊ីដែលគេមនុស្សកលកណីក៏ពួកលោកម្ចាស់សត្វតែចេញបួសពីត្រកូលខ្សាន់ភិក្ខុ31រូបគង់នៅក្នុងទីនោះពួកលោកចូលសម្លាប់ភិក្ខុទាំងនោះហើយធ្វើបលីកម្មទេវតារបស់ពួកលោកនឹងត្រេកអរយ៉ាងក្រៃលែងរភ័យខ្លាចងាប់មែនតើហើយនឹងមរណភ័យគ្រប់សង្កត់គេបកាត់ភ្លើងឡើងធំដាតភ្លើងឡើងក្រហមឆ្អៅហើយសម្រួចឈើយ៉ាងស្រួចស្រួចធ្វើជាចម្រោងឈើដោតសម្រាប់សម្លាប់បរោះនឹងយកសាច់ឈាមបូជាទេវតាអញ្ចឹងក៏ប្រាប់ថាសម្លាប់ខ្ញុំធ្វើអីខ្ញុំមនុស្សក្រខ្សត់មនុស្សអាក្រក់មនុស្សកលកណីមនុស្សចង្រៃទេទេវតាគេមអនោះភិក្ខុ31រូបនៅព្រៃនឹងចិត្តនឹងដែរតាទៅសម្លាប់ភិក្ខុទាំងអស់នឹងទៅទេវតានឹងអពួកចៅទៅចាប់ពួកភិក្ខុដើម្បីធ្វើបលីកម្មពួកចៅស្ដាប់ពាក្យនោះហើយគិតថាមនុស្សនេះនិយាយត្រូវប្រយោជន៍អ្វីដោយមនុស្សកលកណីពួកយើងនឹងសម្លាប់ពួកសត្វធ្វើបលីកម្មវិញដូច្នេះហើយទៅពោលថាមកចៅចូលបង្ហាញប្រាប់ទីលំនៅរបស់ពួកភិក្ខុទាំងនោះហើយឲ្យតុកតៈបរោះនោះឯងជាអ្នកនាំផ្លូវទៅដល់ទីនោះហើយមិនឃើញពួកភិក្ខុនៅក្នុងវិហារទៅសួរថាពួកភិក្ខុទៅណាគេដឹងកតិកាវត្តរបស់ពួកភិក្ខុទាំងនោះព្រោះនៅបាន2ខែទៅពោលយ៉ាងនេះថាពួកភិក្ខុគង់នៅក្នុងទីសម្រាប់ពេលថ្ងៃនិងពេលយប់របស់ខ្លួនអញ្ជើញលោកគោះរគាំងនោះពួកភិក្ខុនឹងមកប្រជុំគ្នាដោយសំឡេងរគាំងជាសញ្ញាមេចៅគោះរគាំងហើយពួកភិក្ខុបានឮសំឡេងរគាំងគិតថាណ៎ណាគោះរគាំងខុសវិលីសេចក្តីមិនសប្បាយនឹងមានដល់ណ៎ណាដូច្នេះហើយទៅមកអង្គុយលើផែនថ្មដែលគេតាក់តែងទុកដោយលំដាប់ត្រង់កណ្ដាលវិហារ
ព្រះសង្ឃថេរៈក្រឡេកមើលពួកចៅហើយសួរថាពួកឧបាសកអ្នកណាគោះរកៀងនេះមេចៅឆ្លើយថាគឺខ្ញុំលោកម្ចាស់ហ្នឹងឯងព្រះសង្ឃថេរៈសួរថាប្រហេតុអ្វីពួកចៅពោលថាពួកខ្ញុំបន់ស្រន់ទេវតាប្រចាំព្រៃទុកនឹងចាប់ពីខោមួយរូបទៅដើម្បីត្រូវការធ្វើពលិកម្មដល់ទេវតានោះពួកវិខោប្រកលខ្លួនឲ្យចៅចាប់ព្រះមហាថេរៈស្ដាប់ពាក្យនោះហើយទៅពោលនឹងពួកវិខោថាអ្នកមានអាយុធម្មតាកិច្ចកើតឡើងដល់ពួកប្អូនប្អូនអ្នកជាបងត្រូវតែដោះស្រាយខ្ញុំនឹងលះបង់ជីវិតរបស់ខ្លួនដើម្បីពួកលោកទៅជាមួយចៅទាំងនេះសូមអន្តរាយក៏មានដល់លោកគ្រប់អង្គពួកលោកចូលជាអ្នកមិនប្រមាថធ្វើសមណធម៌ចោះអនុថេរៈពោលថាលោកម្ចាស់ធម្មតាកិច្ចរបស់បងប្រុសរមែងជាភារៈរបស់ប្អូនប្រុសខ្ញុំនឹងទៅសូមលោកម្ចាស់ទាំងឡាយចូលជាអ្នកមិនប្រមាថដោយអបាយនេះភិក្ខុសំបីទាំង30រូបក្រោកឡើងនិយាយជាលំដាប់ថាខ្ញុំព្រះករុណាខ្ញុំកណាដោយប្រការដូច្នេះភិក្ខុទាំងអស់មិនមែនជាបុត្ររបស់មាតាជាមួយគ្នាឡើយមិនជាបុត្ររបស់បិតារួមគ្នាឡើយទាំងមិននៅនឹងឯងទាំងនៅមិនតាន់អស់រាគៈទោសៈមោហៈតែធ្វើនោះក៏ព្រមលះបង់ជីវិតតាមលំដាប់ដើម្បីប្រយោជន៍ដល់ភិក្ខុដ៏សេះបណ្ដាភិក្ខុទាំងនោះសំបីភិក្ខុមីរួមឈ្មោះថាអាចពោលថាលោកទៅចោះមិនបានមានឡើយនឹងអង្គណាក៏ព្រមស្លាប់អង្គណាក៏ព្រមស្លាប់លះបង់ជីវិតដើម្បីរក្សាគ្នាសង្កិច្ចសាមណេរព្រមប្រគល់ខ្លួនឲ្យដល់ចៅសង្កិច្ចសាមណេរបានស្ដាប់ពាក្យរបស់ភិក្ខុទាំងនោះទៅពោលថាឈប់ចោះលោកម្ចាស់ខ្ញុំនឹងលះបង់ជីវិតដើម្បីពួកលោកទៅតែតែឯងពួកភិក្ខុក៏ពោលថាអ្នកមានអាយុយើងទាំងអស់សំបីនឹងត្រូវសម្លាប់រួមគ្នាក៏នឹងមិនព្រមលះបង់លោកតែមួយរូបឡើយសាមណេរពោលថាព្រោះហេតុអ្វីលោកម្ចាស់ពួកភិក្ខុក៏ពោលថាអ្នកមានអាយុអ្នកជាសាមណេររបស់ព្រះធម្មសេនាបតីសារីបុត្របើយើងនឹងលះបង់លោកព្រះថេរៈនឹងដៀលថាពួកភិក្ខុនាំសាមណេររបស់យើងទៅប្រគល់ឲ្យដល់ពួកចៅយើងមិនអាចនឹងដោះពាក្យតែដៀលនោះបានដែលហេតុនោះយើងនឹងមិនលះបង់សាមណេរសាមណេរក៏ពេនពិតប្រកេនតបទៅវិញថាបបិទ្ធលោកម្ចាស់ទាំងឡាយព្រះសម្មាសម្ពុទ្ធទ្រង់បញ្ជូនពួកលោកម្ចាស់ទៅកាន់សំណាក់ព្រះឧបជារបស់ខ្ញុំបកករណាក្តីព្រះឧបជារបស់ខ្ញុំបកករណាក្តីបញ្ជូនខ្ញុំបកករណាមកជាមួយពួកលោកម្ចាស់ទ្រង់បានឃើញហេតុនេះឯងទៅបញ្ជូនមកឈប់ចោះលោកម្ចាស់ខ្ញុំបកករណានឹងទៅតែឯងសាមណេរនោះថ្វាយបង្គំភិក្ខុទាំង30រូបហើយពោលថាលោកម្ចាស់បើទោសរបស់ខ្ញុំបកករណាមានសូមលោកម្ចាស់អត់ទោសដូច្នេះហើយក៏ជះចេញទៅការស្លុតចិត្តយ៉ាងខ្លាំងបានកាត់ឡើងដល់ពួកភិក្ខុភ្នែកពេញដោយទឹកភ្នែកសាច់បេះដូងក៏បានញ័ររន្ធត់ព្រះមហាថេរៈពោលនឹងពួកចៅថាឧបាសកទាំងឡាយក្មេងនេះឃើញពួកលោកបង្កាត់ភ្លើងចាំងឈើអណ្ដោតក្រាលស្លឹកឈើនិងខ្លាចលោកទាំងឡាយដាក់សាមណេរនេះទៅក្នុងទីដ៏សំគួរមួយហើយសុំធ្វើកិច្ចទាំងពួងចៅនាយចៅចាប់ផ្ដើមសម្លាប់សាមណេរក្នុងវេលាស្រេចកិច្ចមេចៅហូតដាវដើរចូលទៅរកសាមណេរ
សាមណេរគង់ចូលឈានចាំមេចៅក្រវីដាវដាក់ចោះត្រង់កសាមណេរដាវក៏ខ្មោចូលគ្នាគឺថាទៅជារួញលមូចូលគ្នាមេចៅនោះសំកល់ថាយើងប្រហាមិនល្អទៅប៉ាត់ដាវនោះឲ្យត្រង់ហើយប្រហាម្ដងទៀតដាវដូចជាស្លឹកថ្នោតដែលមូបានខិតដល់គល់ដងពិតណាស់បុគ្គលសូម្បីនឹងយកភ្នំសេនីរុសង្កត់សាមណេរក្នុងវិលាននោះឈ្មោះថានឹងឲ្យសាមណេរស្លាប់មិនមានឡើយនឹងពោលទៅថ្មីត្រឹមតែការយកដាវសម្លាប់ឲ្យឆ្លាមមេចៅឃើញបរិហានោះហើយគិតថាកាលមុនដាវរបស់យើងរមែងកាត់សសរថ្មឬដង្គត់ឈើកុកីដោយកាត់ដើមជីកនឹងអញឥឡូវនេះដាវរបស់យើងខ្មោម្ដងហើយម្ដងទៀតដូចជាស្លឹកថ្នោតដែលមូដាវនេះសូម្បីមិនមានចេតនានៅដឹងគុណរបស់សាមណេរនេះតែយើងមិនមានការដឹងគុណទាំងដែលយើងជាមនុស្សមានចេតនានាយចៅជ្រះថ្លាក្នុងបដិហារបស់សង្កិច្ចសាមណេរនាយចៅនោះទម្លាក់ដាវចោះលើផែនដីក្រាបចោះទាបបាត់តមូលរបស់សាមណេរនោះដោយទ្រូងកាលសួរថាលោកម្ចាស់ពួកខ្ញុំចូលមកក្នុងព្រៃនេះព្រោះត្រូវសេចក្តីត្រូវការនឹងអញព្រោះត្រូវការតណ្ហាលោភលន់ត្រូវការទ្រាំបរោះសំបីមានប្រមាណ1000នាក់ឃើញពួកខ្ញុំពីចម្ងាយប៉ុណ្ណោះរមែងញ៉រន្ធត់មិនអាចនិយាយពី3ម៉ាត់បានចំណែកលោកម្ចាស់សំបីត្រឹមតែការឆ្លត់ចិត្តក៏មិនបានមានមុខរបស់លោកម្ចាស់ផោផង់ដូចមាសក្នុងមាត់បាវនឹងដូចការកនិកាដែលរីកល្អព្រោះហេតុអ្វីណោះតើពលគាថានេះថាសេចក្តីតក់ស្លុតមិនមានដល់លោកសេចក្តីខ្លាចក៏មិនមានទាំងវណ្ណៈក៏ស្រស់ថ្លាយ៉ាងក្រៃលែងហេតុអ្វីទៅលោកមិនខ្សឹកខ្សួលព្រោះភ័យធំបែបនេះនឹងចៅក្រាបថ្វាយបង្គំសួរសង្កិច្ចៈសាមណេរសាមណេរចេញចាក់ឈានការនឹងសម្ដែងធម៌ដល់មេចៅនោះតើពោលថាលោកជាមេស្រឹងឈ្មោះថាអត្តភិបរបស់ប្រខៃណាស្រមរមែងដូចជាភារៈរបស់ធ្ងន់កំណល់លើសៃស័កប្រខៃណាស្របនោះកាលអត្តភិបនោះបែកធ្លីទៅរមែងត្រេកអរតែម្យ៉ាងរមែងមិនមានភ័យឡើយដូច្នេះហើយបានពោលគាថាទាំងនេះថាលោកជាមេស្រឹងຕົកផ្លូវចិនរមែងមិនមានដល់អ្នកមិនអឡោះអាឡៃលោកអ្នកស្វែងរកគុណធម៌អស់សង្យោចនិះហើយកន្លងភ័យគ្រប់យ៉ាងបានតណ្ហាដែលនាំទៅកាន់ភពរបស់ព្រះខៃណាស្របនោះអស់ហើយលោកឃើញធម៌ហើយតាមសេចក្តីពិតឬដោយជាក់ច្បាស់ការស្លាប់របស់លោកអស់ភ័យដោយដាក់ភារៈចោះដូច្នោះនឹងនាយចៅសូមបព្វជិយានឹងសាមណេរមេចៅនោះស្ដាប់ពាក្យរបស់សាមណេរនោះហើយក្រឡេកមើលចៅ500នាក់និយាយថាពួកលោកនឹងធ្វើយ៉ាងណាពួកចៅពោលថានាយចោះលោកវិញនាយចៅកាច់ក្នុងកណ្ដាលផ្ទះរបស់ខ្ញុំមិនមានទេព្រោះឃើញបដិហាបែបនេះខ្ញុំនឹងបួសក្នុងសំណាក់លោកជាម្ចាស់នឹងឯងមេចៅហ្នឹងណាខ្ញុំមិនមានកិច្ចអីដោយផ្ទះទេខ្ញុំចង់បួសក្នុងសំណាក់សង្កិច្ចៈសាមណេរនឹងពួកចៅទាំងអស់ជាបរិវារសរុបទៅ500នឹងក៏ស្រស់ស្រួលគ្នាវោឃើញផ្ដាល់ភ្នែកហើយគុណធម៌របស់ប្រខៃណាស្រមភិក្ខុសង្ឃក្នុងពុទ្ធសាសនាច
ចឹងក៏ព្រមព្រៀងគ្នាទាំងមេចៅទាំងកូនចៅល្អណាស់ល្អហើយណាព្រមព្រៀងគ្នាថាប្របីហើយយើងទាំងអស់គ្នានឹងបួសលំដាប់នោះចៅទាំង500នាក់ថ្វាយបង្គំសាមណេរហើយទៅផ្សោមបព្វជិយសាមណេរនោះកាត់សក់និងជីសម្ពន្ធដោយមុខដាវរបស់ចៅទាំងនោះឯងជ្រលក់ដោយដីក្រហមឲ្យក្រងសម្ពន្ធកាសាយៈទាំងនោះឲ្យតាំងនៅក្នុងសិលដើមកាលនាំសាមណេរទាំងនោះទៅគេថាបើយើងមិនតានឃើញព្រះថេរៈទាំងឡាយសិនហើយទៅព្រះថេរៈទាំងនោះនឹងមិនអាចធ្វើសមណធម៌បានចាប់ផ្ដើមអំពីកាលដែលពួកចៅចាប់យើងយកទៅបណ្ដាព្រះថេរៈទាំងនោះសំបីមួយរូបក៏មិនអាចទប់ទឹកភ្នែកបានកាលព្រះថេរៈទាំងនោះនៅគេថាសាមណេរត្រូវចៅសម្លាប់ស្លាប់ហើយឬនៅណកម្មដ្ឋាននឹងមិនតម្រង់មុខបានព្រោះដូច្នោះយើងជួមពួកព្រះភិក្ខុទាំងនោះហើយសឹមទៅសាមណេរត្រឡប់ទៅជួពួកព្រះភិក្ខុ30រូបសង្កច្ចៈសាមណេរនោះមានសាមណេរ500រូបជាបរិវារទៅក្នុងទីនោះកាលភិក្ខុទាំងនោះត្រឡប់បានការធូរចិត្តព្រោះឃើញខ្លួនហើយពោថាសង្កច្ចៈអ្នកសប្បុរសលោកបានជីវិតហើយឬទៅប្រាប់ថាពេទ្យហើយលោកម្ចាស់ចៅទាំងនេះប្រាថ្នានឹងសម្លាប់ខ្ញុំករណាឲ្យស្លាប់ក៏មិនអាចស្លាប់បានជ្រះថ្លាក្នុងគុណរបស់ខ្ញុំករណាស្ដាប់ធម៌ហើយបួសនឹងអញគឺថាលោកម្ចាស់ចៅទាំងនេះប្រាថ្នានឹងសម្លាប់ខ្ញុំព្រះករណាឲ្យស្លាប់ក៏មិនអាចសម្លាប់បានជ្រះថ្លាក្នុងគុណរបស់ខ្ញុំព្រះករណាស្ដាប់ព្រះធម៌ហើយបួសខ្ញុំព្រះករណាមកដោយសង្ឃឹមថាជួបលោកម្ចាស់ហើយនឹងទៅសូមលោកម្ចាស់ចូលចេញអ្នកមិនប្រមាធ្វើសមណធម៌ចោលខ្ញុំប្រកាសករណានឹងទៅកាន់សំណាក់ព្រះបរមសាស្តាហើយថ្វាយបង្គំភិក្ខុទាំងនោះនាំសាមណេរក្រៅនេះទៅកាន់សំណាក់ព្រះឧបជ្ឈាកាលព្រះឧបជ្ឈាសួរថាសង្កច្ចៈលោកបានអន្តេវាសិកហើយឬទៅប្រាប់ថាត្រូវហើយលោកម្ចាស់ដូច្នេះហើយក៏ប្រាប់រឿងនោះកាលព្រះថេរៈពោលថាសង្កច្ចៈលោកចូលទៅកល់ព្រះសាស្តាលោកទទួលថាល្អហើយថ្វាយបង្គំព្រះថេរៈនាំសាមណេរទាំងនោះទៅកាន់សំណាក់ព្រះបរមសាស្តាសំបីកាលព្រះបរមសាស្តាត្រាស់សួរថាសង្កច្ចៈអ្នកបានអន្តេវាសិកហើយឬទើបក្រាបទូលរឿងនោះអ្នកមានសិលប្រសើរជាងអ្នកទ្រុសិលព្រះដ៏មានពុភីត្រាស់សួរថាមនីលភិក្ខុទាំងឡាយបានឮថាយ៉ាងនោះឬកាលពួកភិក្ខុក្រាបទូលថាពិតយ៉ាងនោះព្រះអង្គទើបត្រាស់ថាការតាំងនៅក្នុងសិលហើយរស់នៅសូម្បីមួយថ្ងៃក្នុងកាយឥឡូវនេះប្រសើរជាងការដែលពួកលោកធ្វើចោរកម្មតាំងនៅក្នុងភាពទ្រុសិលរស់នៅសូម្បី100ឆ្នាំដូច្នេះហើយការនឹងទ្រង់បន្តអនុសន្ធិដើម្បីសម្ដែងព្រះធម៌ទើបត្រាស់ប្រគាថានេះថាយោចវស្សសតាំងជីវេទុសីឡោអសមាហិតោឯកាហង្ជីវិតាំងសយោសិលវន្តស្សឈាយីណោបុគ្គលណារស់នៅ200ឆ្នាំជាមនុស្សទ្រុសិលមានចិត្តមិនបានតម្កល់ខ្ចំការរស់នៅតែមួយថ្ងៃរបស់លោកអ្នកដែលមានសិលមានការពិនិត្យពិចារណាជាប្រក្រតីប្រសើរជាងនឹងព្រះគាថាដែលព្រះអង្គប្ររំពួកចៅ500អ្នកមកបួសនឹងណាយោចៈវស្សៈសតាំងជីវេទុសីឡោអសមាហិតោឯកាហង្ជីវិតាំងសយោ
សីលវន្តសជាយណោបុគ្គលណារស់នៅ100ឆ្នាំជាមនុស្សទ្រុសិលមានចិត្តមិនបានតម្កល់ខ្ចំការរស់នៅតែមួយថ្ងៃរបស់លោកអ្នកដែលមានសិលមានការពិនិត្យពិចារណាជាប្រក្រតីប្រសើរជាងអធិប្បាយគាថាបណ្ដាបទទាំងនោះបទថាទុសីឡោគឺមិនមានសិលបទថាសីលវន្តសៈសេចក្តីថាការរស់នៅសូម្បីមួយថ្ងៃគឺសូម្បីមួយភ្លេនរបស់អ្នកមានសិលមានឈានដោយឈានពីរប្រការនឹងឯងប្រសើរគឺខ្ពង់ខ្ពស់ជាងការរស់នៅ100ឆ្នាំរបស់អ្នកទ្រុសិលនឹងអាសីលវន្តសៈនឹងគឺថាជាអ្នកមានសិលនឹងសំបីថាកុំចាំបាច់ពោលដល់មួយថ្ងៃសំបីតែមកផ្លេតនឹងក៏ព្រះថាកថាពោលថាប្រសើរជាងការរស់នៅរបស់បុគ្គលទ្រុសិល100ឆ្នាំដែរហើយជាអ្នកមានសិលមានឈានពីរប្រការដោយអារាមណោបនិឈាននឹងដោយលក្ខណោបនិឈានគឺការសម្លឹងនៅអារម្មណ៍បកម្មដ្ឋានដោយសមថៈនិងសម្លឹងលក្ខណៈមិនទៀងជាទុកជាអនត្តានឹងដោយវិបស្សនាគឺបុគ្គលដែលមានសិលមានឈានប្រសើរជាងបុគ្គលដែលទ្រុសិលរស់នៅអស់100ឆ្នាំទៅទៀតសំបីតែបុគ្គលនឹងរស់នៅតែមួយភ្លេតក្នុងវេលាចប់ទេសនាភិក្ខុទាំង500រូបនោះភិក្ខុជាចៅណាតំបូងហ្នឹងណាសម្រាប់ព្រះរហัสព្រមទាំងបដិសម្ភិទាទាំងឡាយធម្មទេសនាបានមានប្រយោជន៍ដល់មហាជនដែលប្រជុំគ្នានឹងនេះគឺជាប្រវត្តិរបស់សង្កិច្ចសាមណេរបជន7ឆ្នាំក៏ប៉ុន្តែថាអស្ចារ្យគុណរបស់ព្រះរាជបុគ្គលព្រះភិក្ខុវិខុនៃសាមណេរសាមណេរីឧបាសកបាសិកាដែលជាកល្យាណពុទ្ធជនដែលជាព្រះរាជបុគ្គលគួរដល់ការសិក្សាស្ដាប់ធ្វើយើងកាត់ចិត្តជ្រះថ្លានិងមានកម្លាំងចិត្តក្នុងការសន្សំនៅឧបនិស្ស័យនៃព្រះនិព្វានប្រវត្តិអធិមុតកៈសាមណេរសម័យតមកសង្កិច្ចបានឧបសម្បទាហើយមានវស្សាដំទៅទទួលសាមណេរទុកក៏សាមណេរនោះជាក្មួយរបស់លោកឈ្មោះអធិមុតកៈសាមណេរហ្នឹងហើយអធិមុតកៈសាមណេរនេះជាក្មួយរបស់ព្រះសង្កិច្ចថេរៈគ្រានោះព្រះថេរៈហៅសាមណេរនោះមកក្នុងវេលាមានអាយុក្រុមបញ្ជូនទៅដោយពាក្យថាយើងនឹងធ្វើការឧបសម្បទាលោកចូលទៅសួរចំនួនអាយុក្នុងសំណាក់ពួកញាតិហើយចូលមកអធិមុតកៈសាមណេរនោះកាលទៅសំណាក់របស់មេដាបិតាត្រូវពួកចៅ500នាក់នឹងសម្លាប់ឲ្យស្លាប់ដើម្បីត្រូវការធ្វើពលិកម្មក្នុងរវាងផ្លូវសម្ដែងធម៌ដល់ចៅទាំងនោះជាអ្នកដែលពួកចៅមានចិត្តជ្រះថ្លាបណ្ដោយទៅដោយពាក្យថាលោកមិនកាប់បីប្រភពដែលពួកយើងមាននៅក្នុងទីនេះដល់អ្នកណាអ្នកណាឡើយមេដាវិដាដើរខ្វៀងផ្លូវមកក៏រសាសច្ចៈមិនប្រាប់ដល់មេដាវិដាទាំងនោះសូម្បីដើរទៅក្នុងផ្លូវនោះនោះឯងការមេដាវិដានោះត្រូវពួកចៅបៀតបៀនខ្សឹកខ្សួរនិយាយថាប្រហែលជាលោកចូលដៃជាមួយពួកចៅទៅមិនប្រាប់ដល់ពួកយើងចៅទាំងនោះបានឮសំឡេងហើយដឹងភាពដែលសាមណេរមិនប្រាប់ដល់មេដាវិដាក៏មានចិត្តជ្រះថ្លាសូមបព្វជិះសូមបៃអធិមុតកៈសាមណេរនោះក៏ញ៉ាំងចៅទាំងនោះឲ្យបួសហើយដោយសង្កិច្ចសាមណេរ
ដែលនាំមកកាន់សំណាក់ព្រះឧបជាជាអ្នកដែលព្រះឧបជានោះបញ្ជូនទៅកាន់សំណាក់ព្រះភិក្ខុវានាំភិក្ខុទាំងនោះទៅក្រាបទូលរឿងនោះដល់ព្រះបរមសាស្តាព្រះបរមសាស្តាត្រាស់សួរថាមនាលភិក្ខុទាំងឡាយឮថាយ៉ាងនោះឬកាលភិក្ខុទាំងនោះក្រាបទូលថាត្រូវហើយព្រះអង្គពិតមែនភិក្ខុដែលជាចៅតំបុះ500ហ្នឹងតំណងប្រវត្តិរឿងគឺដូចហ៎សង្កច្ចៈសាមណេរដែលជាសន្ធិវិហារៈរបស់ព្រះអធិមតកៈសាមណេរដែលជាសន្ធិវិហារៈរបស់សង្កច្ចៈថេរៈហ្នឹងគឺតំណងប្រវត្តិរឿងគឺដូចគ្នាណងឯងចឹងទៅកាលដែលព្រះអង្គទ្រង់ត្រាស់សួរភិក្ខុដែលជាចៅពីមុន500ឥឡូវបួសជាភិក្ខុហើយនឹងប្រុសសេចក្តីជ្រះថ្លាក្នុងគុណរបស់អធិមុតកៈសាមណេរដែលជាសន្ធិវិហារៈរបស់សង្កច្ចៈថេរៈនឹងគឺព្រះអង្គទ្រង់បន្តអនុសន្ធិសម្ដែងនៅព្រះគាថានេះថាយោចវស្សសតាំងជីវេទុសីឡោអសមាហិតោអេកាហាងជីវិតាំងសៃយោសៃលវន្តសៈឈីយីណូបុគ្គលណារស់នៅអស់100ឆ្នាំតែជាមនុស្សទ្រុសិលមានចិត្តមិនបានតម្កល់ខ្ចំការរស់នៅតែមួយថ្ងៃរបស់លោកអ្នកដែលមានសិលមានការពិនិត្យពិចារណាជាប្រក្រតីប្រសើរជាងនឹងឯងឈ្មោះរឿងអធិមតកៈសាមណេរសំបីនេះខ្ញុំម្ចាស់កពលຕົកហើយដោយគាថានេះដូចគ្នាគឺព្រះអង្គទ្រង់ប្រារព្ធពពួកចៅដែលជ្រះថ្លាបួសក្នុងសំណាក់អធិមតកៈសាមណេរហ្នឹងក៏សម្ដែងប្រគាថាដូចជាប្រគាថាដែលព្រះអង្គទ្រង់សម្ដែងប្រារព្ធពួកចៅ500ដែលជ្រះថ្លាក្នុងគុណសង្កច្ចៈថេរៈមកបួសដូចគ្នាហើយក៏បានសម្រេចព្រះរហន្តជាព្រះរហន្តទាំងអស់អញ្ចឹងដូច្នេះរឿងវត្តសង្សារវាជាពាក្យជាពិនកម្មផលពីវរៈទៅវិញទៅមកមុននឹងបានជួបព្រះសង្កច្ចៈថេរៈឬក៏ដូចជាមុននឹងបានជួបអធិមតកៈសាមណេរជាចៅសម្លាប់មនុស្សគ្មានករណានឹងឯងហើយអ្នកដែលចៅនឹងសម្លាប់ក៏ទទួលកម្មចាស់ទៅចៅនឹងក៏បាបទៅក៏ប៉ុន្តែថាដល់តែបានបួសស្ដាប់ព្រះធម៌សម្រេចព្រះរហន្តក៏បានរួចផុតចាកអាសវៈកិលេសជាព្រះខ័យណាស្រមដូច្នេះក៏ផ្ដាច់នៅវត្តដ៏សង្សារបានកម្មទាំងអស់ក៏មិនអាចឲ្យផលក្នុងជាតិកំណើតថ្មីបានឡើយទៅជាអហោសិកម្មនេះឯងគឺជាប្រវត្តិរឿងរបស់សង្កច្ចៈថេរៈក៏ដូចជាអធិមតកៈថេរៈសូមអនុមោទនា